មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចនិងជាកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាគណៈបកប្រជាជនកម្ពុជាគឺជាបកមួយដែលកើតចេញពីប្រជាជនដើម្បីប្រជាជននិងសម្រាប់ប្រជាជនអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមណ្ឌលខេត្តកំពង់ស្ពឺនិងជាកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណីបានអះអាងលើទំព័រ Facebook របស់ខ្លួននៅថ្ងៃទី26ខែមករាថាការជាប់ឆ្នោតជាបន្តបន្ទាប់របស់គណៈបកប្រជាជនកម្ពុជាពីមួយអាណត្តិទៅមួយអាណត្តិមិនមែនជារឿងចៃដន្យឡើយប៉ុន្តែជាការសរបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់អំពីការប្រគល់នៅការជឿទុកចិត្តនិងការគ្រប់គ្រងអត់ងាករីរបស់ប្រជាជនគ្រប់ស្រទាប់វណ្ណៈមកលើគណៈបកប្រកាន់អំណាចលោកបញ្ជាក់ថាការជឿជាក់នឹងការបន្តគ្រប់គ្រងនេះស្ដែងចេញពីសមិទ្ធផលនានាដែលពលរដ្ឋគ្រប់មជ្ឈដ្ឋានកំពុងទទួលបានក្នុងនោះគឺការរស់នៅក្រោមដំបូលសន្តិភាពការអភិវឌ្ឍលើគ្រប់វិស័យព្រមទាំងក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរទាំងអស់ទៅថ្ងៃអនាគតជាមួយគណៈបកប្រជាជនកម្ពុជាថែមទៀតទោះជាយ៉ាងណាក៏ដោយប្រធានប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកទូចវិបុលបានប្រាប់សារព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃនេះដោយច្រានចោលការលើកឡើងរបស់លោកហ៊ុនម៉ាណីលោកថាការលើកឡើងរបស់លោកហ៊ុនម៉ាណីដែលថាគណៈបកប្រជាជនកម្ពុជាកើតចេញពីប្រជាជនដើម្បីប្រជាជននិងសម្រាប់ប្រជាជនមិនឆ្លោះបញ្ចាំងការពិតជាក់ស្ដែងទាល់តែសោះលោកអះអាងថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនកើតចេញពីមហិច្ឆតាឈ្លានពានរបស់ប្រទេសវៀតណាមមកលើកម្ពុជានៅឆ្នាំ1978ដែលបង្កើតឡើងដោយរបបកុម្មុយនីសក្រុងហាណូយក្នុងបំណងគ្រប់គ្រងកម្ពុជាទាំងមូលស្របពេលពួកគេបានបង្ហូរជនជាតិយួនខុសច្បាប់ចូលទៅរស់នៅលើទឹកដីកម្ពុជារាប់លានរួចទៅហើយនោះប្រធានប្រតិបត្តិនៃចលនានិស្សិតរូបនេះបញ្ជាក់ថាក្រោមអំណាចរបស់គណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនចាប់ពីឆ្នាំ1979មកទល់បច្ចុប្បន្ននេះសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សនិងសកម្មជនសង្គមជាច្រើនអ្នកត្រូវបានសម្លាប់យ៉ាងព្រៃផ្សៃខ្លះទៀតត្រូវបានអាជ្ញាធរចាប់ដាក់គុកខ្លះរត់ភៀសខ្លួនជាដើមលោកទូចវិបុលរិះគន់ថាគណៈបកប្រជាជនកម្ពុជាមិនមែនជាក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរនោះទេប៉ុន្តែជាគណៈបកដែលនាំក្តីវិនាសដល់ប្រជាជនទៅវិញតែប៉ុណ្ណោះសិភៅស្ដីអំពីប្រវត្តិសាស្ត្រកម្ពុជាអង្គការជាណណាបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាដែលមានឈ្មោះដើមថាគណៈបកប្រជាជនបដិវត្តកម្ពុជាត្រូវបានបង្កើតឡើងដោយលោកសង្កុកមិញហៅអាចារ្យមានកាលពីឆ្នាំ1951ជាអតីតសមាជិកគណៈបកកុម្មុយនីសឥណ្ឌូចិនដែលត្រូវបានបង្កើតឡើងដោយហូជីមិញតាំងពីឆ្នាំ1930ក្រោយខ្មែរក្រហមដួលរលំឆ្នាំ1979វៀតណាមក៏បានលើកបន្ទប់រដ្ឋាភិបាលអាយ៉ងរបស់ខ្លួនដោយបានត្រឡប់មកប្រើបកប្រជាជនបដិវត្តកម្ពុជាវិញប៉ុន្តែស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកប៉ែនសុវណ្ណលើសពីនេះទៅទៀតកាលពីឆ្នាំ1979លោកប៉ែនសុវណ្ណលោកជាស៊ីមលោកហេងសំរិននិងលោកហ៊ុនសែនជាដើមបានធ្វើមហាសន្និបាតបកលើកទី3ដើម្បីរៀបចំស្ដារនិងកសាងនៅរចនាសម្ព័ន្ធដឹកនាំបកប្រជាជនបដិវត្តកម្ពុជាឡើងវិញដូច្នេះបកប្រជាជនបដិវត្តកម្ពុជាត្រូវបានដំណើរការឡើងវិញតាំងពីខែមករាឆ្នាំ1979រហូតមកទោះជាយ៉ាងណាក៏ដោយកាលពីឆ្នាំ1991បកប្រជាជនបដិវត្តកម្ពុជាបានប្តូរឈ្មោះជាលើកចុងក្រោយទៅជាគណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងអំណាចនៅកម្ពុជានិងកំពុងដឹកនាំដោយលោកជាស៊ីមរហូតដល់ឆ្នាំ2015ក្រោយមរណភាពរបស់លោកជាស៊ីមតំណែងអគ្គលេខាធិការបកធ្លាក់ទៅលើដៃលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនរហូតដល់សប្តាហ៍ប្រតិកម្មទៅនឹងការលើកឡើងរបស់លោកហ៊ុនម៉ាណីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកមីកសវណ្ណរារិះគន់ថាជ័យជំនះរបស់គណៈបកកាន់អំណាចពីមួយអាណត្តិទៅមួយអាណត្តិបានមកពីការរំលោភសិទ្ធិពលរដ្ឋដោយការគំរាមកំហែងនិងបំផិតបំភ័យតែប៉ុណ្ណោះ